ករណីដែលជំនួសរវាងខ្មែរនិងជនជាតិចិនប្រិមិត្តបាទកំពុងអវ័យខាងតែអមអសហាមែនតើបងថ្ងៃនេះអមាននេះបាទអូវ៉ៃនេះទៀតណាវ៉ៃឃើញខ້ອຍបងណាបាទចូលវ៉ៃនេះណាបងណាណាណាសហការឧបត្ថម្ភដោយ Viger ជា Idol របស់លោកអ្នកសាប៊ូបណ្ដោះសក់សារ៉ាន់មកបាត់ជ្រោះជួយបានគ្រប់បញ្ហាស្បែកក្បាលអ្នកឯកទេសថែរក្សាសក់ទឹករ៉ែធម្មជាតិអាដេ27ជាទឹកបរិសុទ្ធដែលរាងកាយត្រូវការរាល់ថ្ងៃពិសេសឆុងទឹកដោះគោសម្រាប់ទារកនិងស្ត្រីមានផ្ទៃពោះថ្នាំបាញ់មូសឃេមីគ្មានក្លិនចំណុះច្រើនជាងគេ 25% សម្រាប់មូសលឿនគ្មានគូប្រៀបម៉ាណារូបមន្តថ្មីសម្រាប់មេផ្ទះឆ្លាតវៃម៉ាណាសម្លៀកបំពាក់ស្អាតអារម្មណ៍ល្អអមាខូលគ្រឿងបន្លាស់ទូរស័ព្ទដែលមានគុណភាពខ្ពស់អមាខូលអនុភាពនៃធម្មពល Zoras ជាភេសជ្ជៈប្រកម្លាំងតែមួយគត់ដែលចម្រាញ់ចេញពីមើមខ្ជិលខ្មៅទឹកឃ្មុំនិងវីតាមីនជាច្រើនមុខដើម្បីជួយបង្កើនធម្មពលនិងបន្សាបជាតិស្រវឹងកង្វឡុងជានិមិត្តសញ្ញាបរិការទូរស័ព្ទឈានមុខគេនៅកម្ពុជាទិញយក One FKX និង FTV FB ឥឡូវនេះដើម្បីទទួលបានព័ត៌មានយ៉ាងឆាប់រហ័សHey!
ៀតផងហើយតាំងគេតាំងគេអូយគេអូយខាងនេះចាំងគេអូខេអូខេអូខេបាយមើលបើអត់ទៅចាយណាផាត់មើលសូមយើងកុំញឹកម៉ែដៃយើងមកឡានកូនជីកោផាត់ទៅឡានកូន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 ផាត់ទៅឯងផាត់ទៅឯងវាបាយបាយបងនឹងជុំធំបាយបាយណាគេបងបាយបងដល់អាយនឹងបងដល់អាយកម៉ែយល់ទេតែវាជិះជិះចាំនៅឡានវានោះឡានវាឡានឡានឡានមួយនោះសាក់បងមានឡានវានោះមួយទៀតមកនោះនោះវាទៅចោលនោះបាននោះវាប្រាប់បន្តិចមកបងដបងឡានបងជួយខ្ញុំខ្ញុំជួយខ្ញុំបងអូបើខ្ញុំចង់បីខ្ញុំទៅចង់បីដល់ចោលមកជួយគាត់មិនកើតលោកបាទនេះបងគាត់ចាឥឡូវនឹងអាចជួយបានដែរជួយបានដែរបងជួយបងនេះបងមកនេះគាត់ដាក់ហ្នឹងគាត់ណែគាត់ឡោនេះគាត់ជួយគាត់ឡោនេះអបងអាចជួយវិជ្ជាបន្តិចបានទេបងអត់ទៅស្រែកនៅវាយគ្នាទៅអីខ្ញុំតែចាំបងដាបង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 ខ្ញុំមិនអាចអាចចង់ឲ្យមានកំណោះអញ្ចឹងណាបងបងឲ្យបងបងឲ្យបងអាចជួយបន្តិចបានទេបងនេះមិនបាច់មកខ្វល់បងឡានគាត់មែនឡានគាត់មែនឡានជួយនឹងឡានមកគាត់ហ៎ម៉ែឡានមកខ្មែរហើយបងឡានបោះចិនបងនឹងមួយទៀតបងឡានឡានចិនឡានចិននឹងមួយទៀតបងបងបោះចិនបងបងវាយគាត់មិញវាយវាយដល់ប្រិមិត្តបងបងឡានយើងអត់ដឹងថាមានរឿងអីប្រិមិត្តណាតែយើងឃើញថាវាយសាហាវមែនតើប្រិមិត្តណាមិញអីអីអត់បរិបាទ
អត់ទាន់ឃើញមកសមត្ថកិច្ចណាមកចុះមកអន្តរាគមន៍ទេបាទនៅតាមបណ្ដាផ្លូវបាក់កម្មជាក្រមសង្កាត់សារពើ3ខណ្ឌបាទទូកងរីទលីភ្នំពេញមកមកបាទមកនេះបាទមិនដឹងថាដៃគាត់កាន់អីទេបាទមិនមកនេះបាទអមសាហាវមែនតើបងថ្ងៃនេះមាននេះបាទអូអាយនេះទេណាថេថេខ້ອຍបងណាបាទចូលអីទៅណាបងមកណាអីចូលមកយកអារត់វាយពេញផ្លូវមែនដល់បាទអត់មានភ្លើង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 អត់ម
កលើមានថាមានទេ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 នេះបងបងស្គាល់មែនស្គាល់ស្គាល់ខ្ញុំស្គាល់បងឯងបងស្គាល់ហ្នឹងបងហ្នឹងបងយើងគួរតែមួយផៃនោះអាមួយផៃមុំរត់ចូលឡើងលើហ្នឹងឡើងលើហ្នឹងអាចាំមួយโชว์นกกระชงมองโชว์นกกระชงបាទសូមគោរពនិងជំរាបសួរប្រិយមិត្តដែលនិយមតាមដាននិងទស្សនារាល់ការផ្សាយផ្ទាល់របស់ក្រុមការងារ TV Facebook នៅវេលាម៉ោង2រំលងអធ្រាត្រដែលឈានចូលថ្ងៃទី16ខែតុលាឆ្នាំ2019នេះខ្ញុំបាទសមរិទ្ធីរួមជាមួយនឹងក្រុមការងារកំពុងតែមានវត្តមាននៅចំណុចទីតាំងផ្លូវកម្ពុជាក្រមដែលស្ថិតនៅក្នុងសង្កាត់ទឹកល្អក់ទី3ខណ្ឌទួលគោកមុននេះសូមទោសសង្កាត់ផ្សារដេប៉ូទី3ខណ្ឌទួលគោកដែលមុននេះគឺមានករណីគ្រោះថ្នាក់ចរាចរណ៍រហូតឈានដល់ករណីហឹង្សារវាងបុរសជនជាតិខ្មែរនិងជនជាតិចិនមកក្រុមបង្កមានការភ្ញាក់ផ្អើលរហូតដល់បងប្អូនប្រជាពលរដ្ឋខ្មែរយើងឃើញ
ការប្រើប្រាស់ហឹង្សាដោយក្រុមជនជាតិចិននឹងវាយទៅលើជនជាតិខ្មែរដោយបងប្អូនជាពលរដ្ឋខ្មែរយើងដែលធ្វើដំណើរឆ្លងកាត់តាមផ្លូវហ្នឹងក៏ទ្រាំមិនបានក៏រហូតផ្ទុះហឹង្សាបង្កមានការភ្ញាក់ផ្អើលទាំងវេលាកណ្ដាលរាត្រីនេះផ្ទាល់តែម្ដងហើយនៅទីតាំងកន្លែងកើតហេតុនេះមុននេះយើងឃើញថាក្រុមជនជាតិចិនប្រមាណ5ទៅ6នាក់បានជួបនៅបើករថយន្តប៉ះពាជាមួយនឹងបរិសុទ្ធជនជាតិខ្មែរមួយក្រុមទៀតសំទោសបរិសុទ្ធជនជាតិខ្មែរម្នាក់ដែលបានដោះអាវនឹងបានឆ្លោះទាស់តែងគ្នារហូតតតែផ្ទុះជាហឹង្សានៅពេលនោះក៏មានការវាយតប់គ្នានៅលើផ្លូវហ្នឹងវាយទៅវាយមករហូតតតែភាគីខាងបងប្អូនប្រជាពលរដ្ឋខ្មែរយើងដែលធ្វើដំណើរឆ្លងកាត់នឹងឃើញថាក្រុមចិនវាយទៅលើខ្មែរហ្នឹងក៏មានការអន្តរាគមរហូតតតែដេញវាយគ្នាមិញហ្នឹងតបងផងឈើជ្រុងផងដុំថ្មផងហើយសូម្បីតែខ្ញុំជាបងប្អូនប្រជាពលរដ្ឋយើងដែលគាត់ហៅខ្ញុំថា idol គ្រប់គ្នាសូម្បីតែមិត្តយុវវ័យដែលគាត់កាន់ដុំអិតដេញគប់ជនជាតិចិនមិញហ្នឹងហៅថា idol ហ្នឹងក៏ប៊ីសនឹងស៊ីក្បាលនឹងដុំអិតហើយត្រូវបានរត់ចែកជើងគ្នាដូចតែគ្នានឹងប្រិមិត្តបាទហើយយើងមិនដឹងថាខាត់ខាងណាស្ដាប់ខាងណាស្ដាប់ខាងណាទេបើសិនជារឿងរ៉ាវនេះវាមើលទៅគួរឲ្យក្តៅកកុខ្លាំងមែនតើបើរវាងហឹង្សានេះមិញវាយគ្នាប្រិមិត្តបាទនៅលើផ្លូវមិញនេះយើងត្រូវការសមត្ថកិច្ចអន្តរាគមរយៈពេលជាងកន្លះម៉ោងទៅឃើញសមត្ថកិច្ចចុះមកអន្តរាគមបាទចុះមកបានត្រឹមតែថតនៅទីតាំងកន្លែងកើតហេតុថតមួកសុវត្ថិភាពមិញហ្នឹងត្រូវបានកង់3យកទៅបាត់ទៀតប្រិមិត្តបាទនៅសតម៉ូតូជនជាតិចិនមិញហ្នឹងប្រិមិត្តបាទមុននឹងវាយសាហាវណាប្រិមិត្តបាទដូចរឿងចិនហុងកុងយ៉ាងប្រិមិត្តបាទដេញវាយទៅវាយមកវាយទៅវាយមកឥឡូវនេះនៅសតនារីជនជាតិខ្មែរម្នាក់ដែលគាត់ជាសង្សារភាគីខាងជនជាតិចិនប្រិមិត្តបាទភាគីសាងសង្សារជនជាតិនេះនឹងអីតែគាត់មានស្ដាប់ខ្ញុំឯងគាត់មានស្ដាប់ខ្ញុំសុំអីមកគាត់បងវាយពួកគាត់សង្សារខ្ញុំអូខេចុះហេតុការដំបងសងសាយមិនឆ្លើយបែបខ្ញុំវារត់ទៅបាត់ឲ្យពួកអីខ្មែរយើងទាំងអស់រត់ទៅវាយពួកវាទាំងអស់ខ្ញុំខំសម្រួលបងផងម្នាក់ដោះអាវតាមដបងខ្ញុំមិនអាចចាក់បងខ្ញុំខំសម្រួលណាពួកអីខ្ញុំខ្មែរនោះគ្នាខ្ញុំសងសាយពួកវាចឹងបាយជួយសម្រួលបងខ្ញុំខ្ញុំនិយាយប៉ុណ្ណឹងតែគាត់មិនស្ដាប់ខ្ញុំទេគាត់រត់ទៅវាយដល់ហ្នឹងសងសាយរត់បាត់ហើយចោលមានខ្លួនតបមួយខ្ញុំមកម៉ាត់ទេទី2ខ្ញុំនិយាយវិញខ្ញុំខ្មែរដល់គ្នាខ្ញុំខំលើកដៃសម្រួលអញ្ចឹងបងបាយសម្រួលមួយខ្ញុំឥឡូវខុសរឿងអីបងខាត់ហ្មិចឥឡូវនិយាយមួយខ្ញុំមកគាត់មានសម្រួលគាត់ប្រឹងវោក្បាលគ្នាទៅវាយគ្រប់គ្នាអូខេខ្ញុំឲ្យអ្នកឯងទាំងអស់គ្នាវាយក្បាលគ្រប់គ្នាតែវីដេអូនៅទាំងអស់ខ្ញុំចាត់ទាំងអស់នៅថ្ងៃស្អែកអ្នកណាដែលវាយសង្សាររបស់ខ្ញុំអ្នកណាដែលវាយក្រុមពួកហ្នឹងគឺខ្ញុំចាត់ទាំងអស់អ្នកឯងដែរឬអត់ក្រុមមួយដែលវាយមកយ៉ាងមិនវាយអ្នកណាគេអឺបណ្ដាត់ស្អីគេវាយអោះម៉ាអ្នកដែលជាប់គុកចាស់ដល់គ្នាឥឡូវបើសិនគ្មានច្បាប់បទធម៌ទេគឺខ្ញុំបាក់ច្បាប់ដល់គ្នាអញ្ចឹងខ្ញុំខំលើកដៃសំពះវិញទៀតបងក្រុមនឹងក្រុមសង្សារខ្ញុំខ្មែរដល់គ្នាតែខ្ញុំសុំសួរតែដំបងឡើយគាត់មានរឿងអីបានរហូតដល់ថ្នាក់ឈានសង្សារដាក់គ្នាពេលហ្នឹងបងពួកជនជាតិខ្មែរហ្នឹងខ្ញុំឥឡូវគាត់នៅហ្នឹងឯងខ្ញុំមកយកបងឥឡូវសួររឿងអីពួកខ្ញុំតំមកខ្ញុំតំមកខ្ញុំមិនដឹងថាមានរឿងអីទេបាយវាក់ខ្ញុំមកថាឥឡូវសង្សារខ្ញុំបុកម៉ាយឬក៏មិនខ្ញុំខំសម្រួលខ្ញុំឲ្យលុយខ្ញុំនិយាយចឹងគាត់ខ្មែរគាត់ចេះចិនទេតែគាត់ផងយ៉ាចាអូខ្ញុំចង់និយាយមួយម៉ាក់ហ្នឹងខ្ញុំចង់និយាយមួយម៉ាក់ហ្នឹងខ្ញុំថាបងមកអាចចេះខ្មែរទេបងនិយាយបងនិយាយខ្មែរមួយខ្ញុំមកខ្ញុំចង់ខ្ញុំប្រាប់សង្សារខ្ញុំឥឡូវថាបងខាតមិនអីមិនខ្ញុំប្រាប់បងឯងហកទៅបាយសង្សារខ្ញុំឥឡូវមិនវិញឥឡូវសំនួរនេះខ្ញុំនិយាយឆ្លើយថាមិនវិញ
ខ្ញុំសុំឆ្លើយសំណួរបែបហ្នឹងខ្ញុំសុំឆ្លើយម្ដងទៀតខ្ញុំនិយាយពួកឯងគេដេញផ្លៃដល់គ្រប់គ្នាហ្នឹងមានអាហានមកឥឡូវខ្ញុំសុំឆ្លើយសំណួរបែបហ្នឹងវិញខ្ញុំអ្នកអញ្ជើញចុះឥឡូវនេះខាងជនជាតិចិនហ្នឹងគាត់អត់ចិត្ត10នាក់វាយខ្មែរហើយឯងហ្នឹងបងស្រីបងស្រីមិនដែរបងខ្ញុំសុំនិយាយវិញមុនហ្នឹងគឺពួកខ្មែរវាយគាត់មុនគេមានតែម្នាក់ឯងទេបងបានឯងគាត់គឺរត់ចោលមុនគេទៅខ្ញុំនៅហ្នឹងដែរគាត់ទៅចោលមុនគេបាយកុំកាន់ជើខ្មែរដល់គ្នាវីដេអូខ្ញុំធ្វើបានទេវីដេអូខ្ញុំធ្វើបានតាំងពីដំបូងនេះខ្ញុំដឹងអត់ទេគាត់បាក់ជាមកហេមទីគាត់ផ្ញើសារមកខ្ញុំចង់គឺខ្ញុំដឹងបាយខ្ញុំនិយាយហ្នឹងចឹងចឹងមិនពេលដែលរឿងកាត់ឡាំភ្លាមៗយើងអត់នៅហ្នឹងឯងចឹងណាឡាយគូគាត់មានរឿងបាក់ជា5នាទីហ្នឹងគាត់ផ្ញើសារមកខ្ញុំនិយាយខ្លីសិនណាគាត់ថាមិនវិញពេលហ្នឹងគាត់ថាគាត់មានរឿងគាត់ធ្វើការខ្ញុំមកនិយាយជាមួយអើពេលខ្ញុំមកដល់ភ្លាមនៅហ្នឹងភ្លាមខ្ញុំនិយាយពីរឿងកាត់ហែកដំបងភ្លាមខ្ញុំមកដល់ហ្នឹងភ្លាមគឺពេលហ្នឹងគាត់មានរឿងហីខ្ញុំសុភះនៅហ្នឹងតអស់មិនចេះបងអាជាស្រ័យខ្ញុំសងសាគាត់ខ្ញុំពួកម៉ាក់សងសាគាត់ខ្ញុំថាពួកម៉ាក់សងសាគាត់ខ្ញុំមកដល់ស្រ័យឥឡូវអស់ហ្មងអីហ្មងបងនិយាយមួយខ្ញុំមកឥឡូវមានរឿងអីខ្ញុំនិយាយប៉ុណ្្នឹងដាក់គាត់មុនដំបងគាត់មកនិយាយម៉េចគាត់ចេះឥឡូវខ្ញុំសុំនិយាយមួយម្នាក់ហ្នឹងគាត់និយាយថាគាត់សុំនិយាយមួយម្នាក់ហ្នឹងខ្ញុំថាបងគាត់អាចចិត្តខ្មែរទេចង់មកនិយាយខ្មែរខ្ញុំមកចង់ប្រាប់គាត់ខ្ញុំនិយាយថាចាតែរឿងនឹងផ្ដាំជិះពីបងក្រុមម្នាក់ដែរគាត់រត់ទៅមិញហ្នឹងឬក៏ផ្ដាំជិះពីអ្នកផ្សេងទេតែបើរឿងវាយខ្ញុំគឺថាបើសិនជារឿងវាយគឺម្នាក់ប្រុសនឹងមុនគេណាព្រោះអីគឺគាត់មកដល់ភ្លៀងវាយគឺគាត់វាយយកហ្មងគឺខ្ញុំថាខ្ញុំសុំសុភ័ក្រអញ្ចឹងបងសុំសិនខ្ញុំនិយាយថាសុំសិនខ្ញុំសុភ័ក្របងឯងណាខ្ញុំខ្មែរដូចគ្នាខ្ញុំស្រែកយំនៅហ្នឹងខ្ញុំថាបាយចាំតិចសិនខ្ញុំដោះស្រែមួយគាត់បើថាសងលុយសងអីខ្ញុំនិយាយមួយគាត់តែគាត់អត់មានស្ដាប់ខ្ញុំទេគាត់ឈួរក្បាលគ្នាទៅវាយគ្រប់គ្នាហ្មងម៉ូតូហ្នឹងឥឡូវអត់ដោះស្រែច្រើនទេវីដេអូនៅហ្នឹងណាផ្ទះមួយមួយវាច្រើនមានកាមេរ៉ាទាំងអស់គ្នាអញ្ចឹងស្អែកឡើងយើងនឹងដឹងដល់គ្នាចេះអ្នកណាបុកអ្នកណាអ្នកណាវាយអ្នកណាមុនឥឡូវមានន័យថាខាងប្រូនឯងនឹងសង្សាននឹងត្រូវដកទៅប៉ះដាក់វាមិនដឹងវាក៏យ៉ាងម៉េចខ្ញុំអ្នកដាក់ប៉ះព្រោះអីពួកណាសង្សាយមកនៅហ្នឹងឯងតែក្រុមពួកម៉ាក់សង្សាខ្ញុំព្រោះខ្ញុំក៏ផឹកមួយគ្នានៅហ្នឹងចុះខ្ញុំព្រោះខ្ញុំជិះកាត់ភ្លាមហ្នឹងដាក់បាក់មួយណាជប់ណាបោះមកជប់ខ្ញុំថាអូសង្សាក្រុមសង្សាខ្ញុំឯងខ្ញុំជប់ណាខ្ញុំចង់និយាយឲ្យចង់និយាយឲ្យភ្លាមហើវាយដោយសារខ្ញុំទៀតសួរអាចខ្ញុំខ្មែរហ្មងខ្ញុំថាខ្ញុំខ្មែរទេម្នាក់អើបងស្រីនេះគាត់នេះខ្ញុំខ្មែរឯងគាត់និយាយថាខ្ញុំខ្មែរអញ្ចឹងក៏ខ្ញុំខ្មែរដូចគ្នាខ្ញុំសុំនិយាយអាចខ្ញុំបានលើកដៃសាបះមុននឹងមកតិចខ្ញុំថាចាបងខ្ញុំសុំនិយាយថាខ្ញុំខ្មែរដូចគ្នាអញ្ចឹងមកឲ្យជួយបើសិនមានរឿងអីមកឲ្យជួយត្រុំខ្ញុំមកព្រួយគាត់ចន់គាត់ចេះខ្មែរត្រូវទេអញ្ចឹងខ្ញុំនិយាយតែគាត់ស្ដាប់ខ្ញុំគាត់ហូតទៅវាយគាត់ដល់ឡោឥឡូវមិនវិញបាយខ្ញុំយកមួយម៉ាត់ខ្ញុំយកមួយម៉ាត់នៅក្នុងនឹងបំផុតហើយខ្ញុំនិយាយនៅនឹងបំផុតនៅថ្ងៃហ្នឹងនៅពេលហ្នឹងហ្មងឥឡូវមក2កន្លះហើយខ្ញុំនិយាយនៅហ្នឹងមកលើមួយចំនួនអាងតិចឡាន570អីតិចមានលំដាប់តិចអូចិនមកខ្មែរទៀតហើយអូចិនមកខ្មែរទៀតពេលខ្លះខ្មែរបុកខ្មែរខ្លួនឯងតែចោតទៅចិនរហូតខ្ញុំសង្សារចិនខ្ញុំមិនកាត់ជើចិនទេព្រោះអា
អ្វីក៏ដោយនិយាយមកការប៉ះតាំងនិយាយរហូតដល់លើពេលហ្នឹងអញ្ចឹងទឹកអងឡានសងសាញជួយជិះខ្មែរអត់ដឹងថាមានរឿងបុកអីឬក៏មិនអាចទេតែគាត់ថាពេលដែលខ្ញុំមកដល់ភ្លៀងខ្ញុំលើកដៃសពាំងភ្លៀងអាចែបងរឿងអីមកដល់ស្រែមួយខ្ញុំអស់ម៉ានអីម៉ានបងអញ្ចឹងគ្នាសិនមកសម្រួលសិនអត់មានសម្រួលទៅវាយដល់ឡើងគ្នាលក់ឥឡូវមិនវិញដល់ស្រែមិនវិញឥឡូវខ្ញុំសុំយកបោះដល់ស្រែមិនវិញឥឡូវហ្នឹងខ្ញុំសងប៉ុណ្ណឹងឯងឥឡូវពួកគាត់ទៅណាហើយរត់អស់បាសហើយវាយមករត់ឡើងវាយហ្មងណារត់ឡើងវាយគ្នាដល់ឡើងខ្ចៃមានលបងមានអីឡើងដល់ហ្នឹងហ្មងណាឥឡូវដល់ស្រែមិនវិញឲ្យគ្នានៅហ្នឹងមិនឲ្យគ្នាចងក្បាលចងមិនបែកមុខបែកមាត់មែនឥឡូវនិយាយចឹងឥឡូវខោហើយយើងនឹងទៅហៅគាត់មកដាក់ពាក្យបណ្ដឹងឬក៏យ៉ាងម៉េចឥឡូវខ្ញុំហៅគាត់មិនវិញយើងមានអីតាក់ទងគាត់ដើម្បីឥឡូវសំខាន់ដែលមិញបងឡើយនិយាយថានឹងទៅពោះដាក់ពាក្យបណ្ដឹងនេះតើឥឡូវខ្ញុំសុំម្នាក់ដែលថាគាត់អាឡានឡានដែលសងសាខ្ញុំនោះជា570និង470ហ្នឹងឯងអឺពួកអីពួកម៉ាក់ពួកម៉ាក់សងសាអ្នកបើកពួកម៉ាក់សងសាបងខ្ញុំអ្នកបើកម្ដងឯងអញ្ចឹងខ្ញុំអីអ្នកណាដែលចោលសងសាអ្នកបោកអញ្ចឹងត្រូវចេញមកមកភ្លាមញ៉ៃនៅមកហ្នឹងថាយកអូសងសាអ្នកបោកអូខេចេញមកមកញ៉ៃមកបើសារចេញមកតែគឺរឿងហ្នឹងគឺអត់ដោះសារបានចោលមានពាក្យថាប៉ណ្ដឹងថ្ងៃហ្នឹងអូខេហ្នឹងហ្នឹងគឺខ្ញុំនិយាយត្រូវអត់ហើយមានអ្វីជាការសំណូមពរឬក៏និយាយបន្តទៀតទេពេលដែលរឿងហ្នឹងកើតឡើងប៉ុណ្ណឹងហីឥឡូវខ្ញុំសូមសំណូមពរដល់ថ្ងៃហ្នឹងខ្ញុំសូមនិយាយរឿងរ៉ាវនៅថ្ងៃហ្នឹងណាព្រោះខ្ញុំត្រូវទៅផ្ទះដែរបានតែមកឥឡូវម៉ោង 2:30 នាទីខ្ញុំសូមនិយាយរឿងពាក្យហ្នឹងបើសិនជាសងសាជន់ឥឡូវខ្ញុំនិយាយពាក្យថាមិនសោះបើសិនជាជន់ជាតិចិនបុកជន់ជាតិខ្មែរថ្ងៃហ្នឹងសូមឲ្យគាត់ជន់ជាតិខ្មែរហ្នឹងចេញមកមកនិយាយថាអញ្ចឹងអោះជន់ជាតិចិនហ្នឹងបុកកន្លែងហ្នឹងមែនបុកចំណុចហ្នឹងមែនចាញ់មកនិយាយកន្លែងហ្នឹងថ្ងៃហ្នឹងណាបើសិនជាជន់ជាតិហ្នឹងបើសិនជាជន់ជាតិហ្នឹងមិននិយាយអោះបើសិនជាជន់ជាតិខ្មែរអាចអូអត់មានកន្លែងត្រូវបុកមកឈប់ប្រកែកគ្នាហ្នឹងចឹងរឿងហ្នឹងគឺជារឿងអាសាបងអូខេខ្ញុំសុំនិយាយរឿងប៉ុណ្ណឹងបាទសុំកាត់ពីដើមហេតុដំបូងមកពីឯងបាននិយាយមកខយចំនួននេះឡើងមកសុំខ្ញុំឥឡូវខ្ញុំនិយាយវិញខ្ញុំក៏ប្រាប់បានមុនហ្នឹងដែរត្រូវទេខ្ញុំថាខ្ញុំមិនដឹងទេខ្ញុំមកបានប្រជា5នាទីបានរឿងហ្នឹងមានកាត់ឡើងបាទប្រជា5នាទីមកខ្ញុំឃើញមកដល់ភ្លៀងគឺបរោះម្នាក់ដោះអាវដោះអាវហ្នឹងគាត់ជាខ្មែរក៏គាត់ជាខ្មែរខ្ញុំមកលើកដៃសំពះគាត់អាចែបងឥឡូវមានរឿងអីខ្ញុំខ្មែរដូចគ្នាបងអាយនិយាយមួយខ្ញុំមកណាព្រោះអីគាត់អត់ចេះចិនទេតែគាត់ផឹងមកឈួរផឹងដើរពីនឹងទៅដល់កន្លែងចិត្តឡាននោះចិត្តឡាននោះគាត់និយាយអាចែគាត់ផឹងយើម្នាក់ហ្នឹងគាត់និយាយខ្មែរតែម្នាក់ហ្នឹងអត់ចេះទេម្នាក់ហ្នឹងលើកដៃសំទោសស្វងគាត់និយាយចឹងមានជុកខ្មែរមានជនជាតិចិនម្នាក់និយាយខ្មែរអាចែគាត់ចេះខ្មែរច្រើនឯងគាត់និយាយសំទោសស្វងគាត់និយាយថាស្វងខ្ញុំថាវ៉ាឈឺតោខ្ញុំថាខ្ញុំដឹងអ្នកឯងស្វងខ្ញុំនិយាយថាវ៉ាឈឺតោអ្នកឯងស្វងហើយក៏មានសិមាក់ផងគាត់ចាញ់ហើយខ្ញុំក៏និយាយមេមាក់ផងហ្នឹងខ្ញុំថាអូខ្ញុំដឹងថាបងឯងស្វងហ្នឹងអញ្ចឹងក៏គាត់នៅឆ្ងាយពីមេហ្នឹងខ្ញុំក៏និយាយបាក់បានជាមានទីមានមនុស្សប្រុសជាច្រើនរត់ដេញវាយគាត់នៅខាងនោះគាត់ផងរត់គាត់រត់បាត់អីបងគាត់មិនហ៊ាននៅគាត់ជិះមកជិះឡានហ្នឹងអឺគាត់ជិះម៉ូតូអញ្ចឹងឯងពេលហ្នឹងព្រោះអីពួកម៉ាក់គាត់មាននឹងមុនមានរឿងបាទឥឡូវនេះទស្សនវិជ្ជានៅទីតាំងកន្លែងកើតហេតុត្រូវបានសមត្ថកិច្ចយើងចុះមកអន្តរាគមហើយក៏កំពុងតែធ្វើការសួរនាំនៅទីតាំងកន្លែងកើតហេតុផងដែរឥឡូវនេះយើងនឹងរងចាំតាមដាននឹងទស្សនាទាំងអស់គ្នាតើចំនួនហឹង្សារវាង
ភាគីខ្មែរនិងចិនមិញនេះបង្កមានការភាក់ផ្អើលនៅវេលាយប់រំលងអាធ្រាត្រនេះសូម្បីតែខ្ញុំមិញនេះស៊ីទាំងប៊ីទាំងស៊ីក្បាលដុំថ្មប៊ីទាំងស៊ីឈើជ្រុងហ្នឹងក៏រត់បាត់ជើងសោពៀតហ្នឹងឥឡូវនេះត្រូវបានសមាជិកចុះមកអន្តរាគមន៍ហើយអរគុណប្រិយមិត្តសម្រាប់ការទស្សនានិងការតាមដានខ្ញុំបាទសវណ្ណធីរួមជាមួយនឹងក្រុមការងារសូមលំអរកាយនិងសូមគ្រប់លាបញ្ចប់ការឡាយត្រឹមនេះចុះមានចម្រេចណាលឺលួខ្វះខាតត្រង់ណាមិនសមរម្យសូមប្រិយមិត្តខន្តីអភ័យទោសផងហើយយើងនឹងទុកទូននីតិនេះឲ្យសមាជិកលោកជាអ្នកធ្វើការស្រាវជ្រាវបន្តនៅទីតាំងកន្លែងកើតហេតុនេះផងដែរអរគុណប្រិយមិត្តអរគុណទៅទីរហើយអរឲ្យប្រិយមិត្តបាទអកោបលីកាក់ឲ្យបលីកាក់អើយដល់កោឲ្យប្រិយមិត្តបាទឥឡូវនេះទៀតឲ្យប្រិយមិត្តអើយលីកាអាយប្រិមិត្តបាទថតបងរឿងអីហ្នឹងហើយបងតែវាយគ្នាមិញសមត្ថកិច្ចកំពុងតែធ្វើការសួរនាំឲ្យប្រិមិត្តបាទហ្នឹងហើយបងពាក់វ៉ែនតាប្រិមិត្តបាទដល់កោប្រិមិត្តបាទឥឡូវនេះសមត្ថកិច្ចកំពុងតែធ្វើការសួរនាំឲ្យបងទុកឲ្យសមត្ថកិច្ចគេធ្វើការទុកឲ្យប៉លីសគេធ្វើការបាទឥឡូវនេះសមាជិកយើងខាត់បានហើយប្រិមិត្តបាទខាត់បានម៉ារថយន្តហ្នឹងគឺម៉ារថយន្តហ្នឹងឯងប្រិមិត្តណានេះគឺយើងថតវីដេអូបានទាំងអស់ប្រិមិត្តបាទនៅក្នុងវីដេអូរបស់ខ្ញុំមិញគឺមានទាំងអស់ប្រិមិត្តបាទរឿងអីទេបងបាយបាយគាត់មើលថតទេហ៎មើលវីដេអូហ្នឹងឯងបងហ្នឹងទាំងអស់ហ្នឹងទាំងអស់ហ្នឹងបាទទាំងអស់ហ្នឹងអត់មានម្នាក់ហ្នឹងហើយម៉ាឡានហ្នឹងឯងបាទម៉ាឡានហ្នឹងមិញហ្នឹងតែវាយគ្នាមិញហ្នឹងបាទម៉ាឡានទៅអាម៉ាឡានហ្នឹងឯងបងបាទឥឡូវនេះប្រិមិត្តយើងឃើញហើយគឺម៉ារថយន្តនេះហើយដែលផ្ទុះចំនួនរវាងជនជាតិខ្មែរនិងចិនមុនហ្នឹងប្រិមិត្តបាទដែលបានផ្ទុះហឹង្សាវាយគ្នាមិញហ្នឹងប្រិមិត្តបាទឥឡូវនេះត្រូវបានសមត្ថកិច្ចយើងធ្វើការឃាត់ហើយប្រិមិត្តបាទបាទបាទហ្នឹងហើយបងក្រុមហ្នឹងហ៎ខ្ញុំវាបងចាញ់ឈ្នះថ្ងៃទៅចាប់ពត់មួយឈ្នះចាប់ឆាតនេះកាន់ឈ្នះកាន់ឈ្នះអេសោប្រលត់នេះបើទៅទៅទៀតខ្ញុំចង់និយាយពីការដែលគូនកាន់ឈ្នះហ្នឹងហើយបងខ្ញុំខ្ញុំមិនខោទេអូនេះបាទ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 ឥឡូវនេះសមាជិកយើងកំពុងខាត់យកទៅឲ្យប្រិមិត្តបាទម៉ាឡានហ្នឹងហ្មងប្រិមិត្តបាទម៉ាឡានហ្នឹងឯងប្រិមិត្តបាទដែលវាយគ្នាមិញហ្នឹងប្រិមិត្តបាទបង្កមានការភាក់ផ្អើលពេញដងផ្លូវហ្នឹងប្រិមិត្តបាទបាទបងអមិញហ្នឹងឯងប្រិមិត្តបាទគឺខ្ញុំថតជាប់មុខទាំងអស់ឲ្យប្រិមិត្តបាទគឺអត់មានបាត់ម្នាក់ឯងអមិនតែមកជីមួយ
នេះវាមែនបងបើវីដេអូឲ្យស្មាតតិចមើលមើលនាំតូនេះនេះខ្ញុំបាក់សាក់អស់មើលអានេះក៏មានដែរបងណែនេះនេះឲ្យបងតូននេះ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 បងតូនេះតូនឆ្អឹងពីបាទពេលមកទាំងអស់គ្នាឥឡូវនេះបាទសមត្ថកិច្ចបានបញ្ជូនជនជាតិចិនរួមទាំងបាទនារីជនជាតិខ្មែរបាទខាងលើម្នាក់ហ្នឹងទៅប៉ុស្តិ៍នគរបាលរដ្ឋបាលសារទពោទី3ដើម្បីធ្វើការសាកសួរនៅជុំវិញករណីដែលប្រជាពលរដ្ឋហានថាករណីបាទគ្រោះថ្នាក់ចរាចរណ៍បានបង្កជាហិង្សាដែលបង្កមានការចាប់ផ្អើលបាទតាមបណ្ដោយផ្លូវបាទកម្ពុជាក្រោមនាវេលាម៉ោង2យប់រំលងអាធ្រាត្រឈានចូលថ្ងៃទី16ខែតុលាឆ្នាំ2019នេះយ៉ាងខ្លាំងតែម្ដងបាទហើយនេះជាទស្សនវិជ្ជាបាននៅជុំវិញកន្លែងកាត់ហេតុដែលមានការញាក់ផ្អើលបាទយ៉ាងខ្លាំងតែម្ដងសាប៊ូបណ្ដោះសសារ៉ាន់មកបាត់ជ្រោះជួយបានគ្រប់បញ្ហាស្បែកក្បាលអ្នកឯកទេសថែរក្សាសក់ទឹករ៉ែធម្មជាតិអាដេ27ជាទឹកបរិសុទ្ធដែលរាងកាយត្រូវការរាល់ថ្ងៃពិសេសឆុងទឹកដោះគោសម្រាប់ទារកនិងស្ត្រីមានផ្ទៃពោះ Zoras ជាភេសជ្ជៈប៉ុកម្លាំងតែមួយគត់ដែលចម្រាញ់ចេញពីមើមឈើខ្មៅទឹកឃ្មុំនិងវីតាមីនជាច្រើនមុខដើម្បីជួយបង្កើនធម្មពលនិងបន្សាបជាតិស្រវឹង Amakul គ្រឿងបន្លាស់ទូរស័ព្ទដែលមានគុណភាពខ្ពស់Amakul អនុភាពនៃធម្មពលថ្នាំបាញ់មូសខេមិកគ្មានក្លិនចំណុះច្រានជាងគេ 25% សម្រាប់មូសលឿនគ្មានគូប្រៀបសហការឧបត្ថម្ភដោយ Viger ជា Idol របស់លោកអ្នកម៉ាណារូបមន្តថ្មីសម្រាប់មេផ្ទះឆ្លាតវៃម៉ាណាសម្លៀកបំពាក់ស្អាតអារម្មណ៍ល្អកងហ្វឡុងជានិមិត្តសញ្ញាបរិការទូរស័ព្ទឈានមុខគេនៅកម្ពុជាសួស្ដីអ្នកទាំងអស់គ្នានាងខ្ញុំអែស្រីណិចលោកអ្នកដឹងទេពេលនេះ TVFB មាន App ចំនួន2នោះគឺ 1FKX និង FTVFB New ដែលប្រមូលផ្ដុំទៅដោយព័ត៌មានរហ័សទាន់ហេតុការណ៍រួមមានដូចជាព័ត៌មានជាតិនិងអន្តរជាតិព័ត៌មានកីឡាព័ត៌មានសុខភាពព័ត៌មានបច្ចេកវិទ្យានិងព័ត៌មានសិល្បៈកំសាន្តទាំងក្នុងនិងក្រៅប្រទេសតោះនៅចាំដណ្ណាទៀតទាញយក 1FKX និង FTVFB New ឥឡូវនេះយក 1FKX និង FTVFB ឥឡូវនេះដើម្បីទទួលបានព័ត៌មានយ៉ាងឆាប់រហ័ស